បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទដែលកំពុងតែទស្សនានៅវីដេអូនេះបាទថ្ងៃនេះខ្ញុំសូមបង្ហាញអំពីម៉ាស៊ីន4មុខងារជើង4បាទដែលមានតម្លៃសមរម្យសម្រាប់ពុកម៉ែបងប្អូនយកទៅកិនដំចេកសម្រាប់អ້ອຍមួនទាជ្រូកក៏ដូចជាគោក៏ដូចជាត្រីសម្រាប់វាយអ້ອຍត្រីអីជាដើមបាទម៉ាស៊ីន4មុខងារនេះគឺវាធ្វើឡើងអំពីដែកអេណុកបាទវាមានជើង4បាទខាងលើគឺដែកបាទដែលមានរចនាឡើងដោយស្រស់ស្អាតតែម្ដងបាទហើយវាប្រើជាមួយនឹងម៉ូទ័រជាមួយនឹងខ្សែពៀនវាមានសន្ទះសម្រាប់បិទបើកប្រឡោះបិទបើកបាទវាមុខងារ4មុខងារនេះគឺមុខងារទី1គឺវាយពពួកបន្លែបន្លែវាមានដូចជាតកួនកំ្លោកបន្លែផ្សេងផ្សេងបាទហើយដូចជាដើមចេកមុខងារទី2គឺពពួកគ្រាប់មានដូចជាពោតសណ្ដែកសំបកខ្យងខ្ចៅឬខ្ចងខ្ចៅក្តាមអីជាដើមបាទមុខងារទី3គឺវាយពពួកសាច់មានដូចជាក្បាលត្រីកូនត្រីត្រីអីផ្សេងផ្សេងបាទគឺយើងកិនទៅគឺម៉ត់ល្អមុខងារទី4គឺយើងលើយក្រឡុកចូលគ្នាព្រោះថាយើងមានវត្ថុធាតុដើមផ្សេងផ្សេងហើយយើងដាក់ចូលនៅក្នុងហ្នឹងគឺយើងលើយក្រឡុកចូលគ្នាបាទកុំភ្លេចណាបងម៉ែបងប្អូនចង់បានម៉ាស៊ីន4មុខងារបាទបងប្អូនអាចតំណែងមកតាមលេខទូរស័ព្ទ0882002345និងមួយប្រព័ន្ធទៀតគឺ0962002345ដែលមានអាសយដ្ឋាននៅរាជធានីភ្នំពេញនៅច្បារអំពៅបាទពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តពុកម៉ែបងប្អូនក៏អាចកំងទិញបានផងដែរខាងក្រុមការងាររបស់ខ្ញុំនឹងផ្ញើជូនពុកម៉ែបងប្អូនទៅតាមបណ្ដាខេត្តផ្សេងៗគ្រប់ខេត្តក្រុងមិនថាបងប្អូននៅខេត្តណាទេបងប្អូនមានចម្ងល់តាក់ទងនឹងព័ត៌មានលម្អិតផ្សេងៗពុកម៉ែបងប្អូនអាចឆាតចូលនៅក្នុងផេកបាទឬក៏ comment នៅខាងក្រោមឬក៏ទំនាក់ទំនងផ្ទាល់នៅលេខទូរស័ព្ទខាងក្រោមដើម្បីដឹងអំពីព័ត៌មានលម្អិតបាទកុំភ្លេចណាបើពុកម៉ែបងប្អូនមានតម្រូវការម៉ាស៊ីនផលិតចំណីសត្វបាទកុំភ្លេចជាមួយនឹងក្រុមការងារយើងខ្ញុំនឹងផ្ញើជូនពុកម៉ែបងប្អូនបានមិនថាពុកម៉ែបងប្អូននៅខេត្តណាទេបងពុកម៉ែបងប្អូនគ្រាន់តែទំនាក់ទំនងមកតាមលេខទូរស័ព្ទ0882002345និងមួយប្រព័ន្ធទៀតគឺ0962002345បាទសូមអរគុណបាទសូមជម្រាបលា